ជាទីគោរពបាទយើងបន្តព័ត៌មានដេឡៃមួយទៀតបាទនិយាយអំពីប្រជាពលរដ្ឋប្រកបមុខរបរលក់ដូរនៅតំបន់ទេសចរជ្រោយស្វាយស្រុកស្រែអំបិលខេត្តកោះកុងត្អូញត្អែពីប្រាក់ចំណូលរបស់ពួកគាត់គឺថាមានការថយចុះអាជីវករលក់ដូរគ្រឿងឧបភោគបរិភោគមិនជួលឧបករណ៍សម្រាប់ឲ្យភ្ញៀវហែលទឹកលេងនៅតំបន់ទេសចរធម្មជាតិតាមបណ្ដោយឆ្នេរកំសាន្តក្នុងភូមិនេសាទឃុំជ្រោយស្វាយស្រុកស្រែអំបិលខេត្តកោះកុងបានត្អូញត្អែពីចំណូលធ្លាក់ចុះនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីចិនវៀតណាមសម្រាប់ឆ្នាំ2024នេះជាងគេថាធ្លាក់ចុះជាងឆ្នាំ2023កន្លងទៅបើយោងតាមការលើកឡើងពីសំណាក់ក្រុមអាជីវករដែលបានលក់ទំនិញនៅតំបន់ទេសចរធម្មជាតិភូមិនេសាទនោះបានរៀបរាប់ឲ្យដឹងថាចំពោះការថយចុះនៅប្រាក់ចំណូលក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីចិនវៀតណាមសម្រាប់ឆ្នាំ2024នេះគឺដោយសារតែភ្ញៀវភាគច្រើនពុំសូវបានកម្មង់ទិញម្ហូបអាហារសម្រាប់បរិភោគនោះឡើយគឺភាគច្រើនភ្ញៀវជាតិនិងអន្តរជាតិបានរៀបចំយកម្ហូបអាហារមកពីផ្ទះសម្រាប់បរិភោគជាលក្ខណៈគ្រួសាររៀងៗខ្លួនជាប់ទៅជាមួយដូច្នេះធ្វើឲ្យការលក់ដូរមុខម្ហូបនិងទំនិញផ្សេងៗពុំសូវទទួលបានប្រាក់កម្រៃដូចឆ្នាំ2023កន្លងទៅនោះឡើយក្រុមអាជីវករបានរៀបរាប់បន្តទៀតថាសម្រាប់កំណើនទេសចរជាតិនិងអន្តរជាតិបានចូលមកកំសាន្តនៅតំបន់ទេសចរឆ្នេរនេសាទបើក្នុងឱកាសឆ្នាំនេះគឺប្រហាក់ប្រហែលគ្នានឹងឆ្នាំ2023កន្លងទៅផងដែរ